នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមត្ថុរតនតយសៈខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតន៍ព្រះធម្មរតន៍និងព្រះសង្ឃរតន៍ដោយសេចក្តីគោរពជ្រះថ្លាដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះប្រគុណម្ចាស់ប្រធេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងខ្ពង់ខ្ពស់ពីខ្ញុំព្រះករុណាអេតេនៈសច្ចវចេនៈដោយពាក្យសច្ចវាចាពោលបទនមស្ការប្រមាណមកប៉ុណ្ណេះវុទ្ធិហោនតុសពទាសូមសិរីសួស្តីជ័យមង្គលវិបុលសុខគ្រប់យ៉ាងកើតមានដល់ប្រគុណម្ចាស់អស់លោកពុទ្ធបរិស័ទទាំងអស់ចាប់តាំងពីពេលនេះតរៀងទៅអ៊ីតោបរាំងធម្មੰទេសេសាមិទីតីអំពីការប្រពធ្វើបទនមស្ការដ៏សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអាត្មានឹងលើកយកពធទេសនាដើម្បីសម្ដែងប្រគេនចែកជូនប្រគុណម្ចាស់ពុទ្ធបរិស័ទញោមញាតប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនថ្ងៃនេះថ្ងៃពុទ្ធ7កើតខែបុស្សឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567អិសរាធិបតីសម័យបុណ្យមានមហាឧបាសិកាពុទ្ធសាសនុបត្ថម្ភកែវចម្រើនឧត្តមសេនីយ៍តោអុកសម្បត្តិហៅលេងចន្ទាឧត្តមសេនីយ៍តោលេងប៊ុនធឿននិងលោកជំទាវព្រមទាំងបុត្របានស្រស់ស្រួលមូលមតិគ្នាជាឯកច្ឆន្ទប្រពផ្ដើមធ្វើពិធីបុណ្យចម្រើនប្រជជនជូនអ្នកម្ដាយកែវចម្រើនដែលមានជនមេយុរស់នៅសពថ្ងៃនិងខួប3ឆ្នាំឧទ្ទិសកុសលជូនដល់លោកប៉ាលេងហោព្រមទាំងញាតិទាំង7សន្តានដែលបានលះលោកនេះទៅកាន់ប្រលោកខាងមុខពិធីបុណ្យនេះប្រារព្ធធ្វើនៅនឹងភូមិសាតាកោសង្កាត់រកាក្នុងក្រុងដូនកែវខេត្តតាកែវកិច្ចកម្មវិធីក៏បានប្រព្រឹត្តទៅតាមលំដាប់លំដោយហោហែរហូតមកដល់ពេលនេះគឺជាពេលដែលពុទ្ធបរិស័ទជាពិសេសម្ចាស់ដើមទានប្រធានផ្ដើមបុណ្យបាននិមន្តអង្គអាត្មាភាពឲ្យជាធម្មកថាដើម្បីទេសនានៅធម្មកថាខ្លះខ្លះចែកប្រគេនជាធម្មទានអំបញ្ញមិញមកតន់កូនប្រុសស្រីបានជូនមេដាបិតាគិតជាមាសដូចលឺលហៀងលហៀងថាដល់ទៅ5តម្លឹងហើយចុកកទេគេពាក់ឲ្យចឹងពងរយកអាត្មានេះអត់តាន់ពាក់ទេបើដូចចុកកចុកជំនួសញោមកែវចម្រើនណាញោមតើហើយបានអីខ្លះទៀតហើយក្រៅពីមាសហ្នឹងលុយទៀតអូថ្ងៃនេះថ្ងៃនេះគ្រប់ទឹកហ្មងណាញោមណា បាទអញ្ចឹងបុណ្យនេះចម្រើនបជនហើយខួបជូនដល់លោកឪពុកហើយចម្រើនបជនជូនដល់អ្នកម្ដាយនៅក្នុងពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់សរសើរនៅម្ដាយឪពុកថាជាព្រះព្រំរបស់កូនថាជាទេវតារបស់កូនថាជាគ្រូអាចារ្យរបស់កូនថាជាព្រះអរហន្តរបស់កូននិងពុទ្ធព្រះអង្គទ្រង់ត្រាស់សរសើរនិងឲ្យនាមម្ដាយឪពុកមានភារៈបើគិតទៅក្នុងសាសនានេះប្រសិទ្ធនាមនឹងការសរសើររបស់ព្រះសម្មាសម្ពុទ្ធមិនងាយចេះតែកើតមានទេញោមតលតែបុគ្គលនឹងគេហៅថាបុគ្គលអស្ចារ្យដែលប្រសាស្តាព្រះអង្គទ្រង់សរសើរឬព្រះអង្គទ្រង់ប្រសិទ្ធនាមបានន័យថាបុគ្គលនឹងអស្ចារ្យហើយជាពិសេសគឺម្ដាយហើយនិងឪពុកញោមជាម្ដាយគេញោមជាឪពុកគេត្រូវចាំទុកថានេះគឺជាពាក្យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសរសើរចឹងញោមសប្បាយចិត្តក្នុងខ្លួនទៅហើយទៅជាឪហើយនឹងជាម៉ែណាញោមណាញោមញោមអត់អីទេបើអានឹងរៀនសប្បាយចិត្តនៅពេលដែលធ្វើជាម្ដាយឪពុកគេហេតុអីបានជាព្រំជាទេវតាជាអាចារ្យជាព្រះនោះមិនធម្មតាទេណាញោមមិនដឹងធ្វើបុណ្យអីទេបានបានដាក់ឈ្មោះម្លឹងម្លឹងជាព្រំជាព្រះជាទេវតាជាអាចារ្យតែមិនមែនបានន័យថាដាក់នឹងឲ្យញោមនោះដូចរំភើបមិនដែលទៅសែតទៅឋានសួគ៌ទេឬក៏រំភើបដូចយើងបានអីទេតាមពិតញោមជាម្ដាយជាឪពុកនឹងដឹងខ្លួនឯងស្រេចហើយថាចិញ្ចឹមកូនម្នាក់នឹងអស់ស្អីខ្លះចំណាយអីខ្លះញោមដឹងហើយតែនេះដែលហៅថាជាព្រំមកអំពីមេដាបិតាហ្នឹងតែងតែមានមេត្តាករុណាមុទិតាឧបេក្ខាលើកូនបានទៅជាព្រំហ្នឹងណាញោមព្រោះព្រំមិនមែនយកមុខទេគឺព្រំយកធម៌បើព្រំយកមុខអាហ្នឹងមុខ4តែបើព្រំយកធម៌អាហ្នឹងធម៌4តែព្រំវាមិនមែនមុខដល់4ហ្នឹងទេមុខតែមួយទេប៉ុន្តែមានធម៌ហ្នឹងដែលឲ្យឈ្មោះមកលើម្ដាយឪពុកថាជាព្រំហ្នឹងគឺអញ្ចឹងព្រំមៈប្រែដល់ប្រសើរអ្នកដែលមានធម៌ប្រសើរផ្ដល់ឲ្យកូនកូនឃើញទេញោមមេត្តាករុណាមុទិតាហើយនឹងឧបេក្ខានរណាដែលមានធម៌នឹងឲ្យក្រៅពីម្ដាយឪពុកអត់មានទេណាញោមញោមចាស់ចាស់ថាឲ្យវិចអង្គដើររត់អត់មានទេក្រៅពីម្ដាយឪពុកឲ្យយ៉ាងច្រើនឲ្យតែធម៌1ឬធម៌2ទេតែម្ដាយឪពុកត្រូវប្រគល់ជូនកូនដល់4មេត្តាករុណាមុទិតាឧបេក្ខាមែនមែនញោមញោមញោមប្រគល់ជូនកូនញោមណាមេត្តាករុណាមុទិតាឧបេក្ខានឹងព្រំហើយគឺម្ដាយឪពុកជាព្រំហ្មងគឺអញ្ចឹងដោយការអាណិតសន្តោសប្រោសប្រណីដោយភាពទន់ភ្លន់ពេលខ្លះរឹងតែទន់ញាតិញោមពេលខ្លះរឹងតែទន់មែនទេញោមហេតុអីបានថ្មថារឹងតែទន់ វាយមែនប៉ុន្តែអាណិតកូនក្រោយបើមិនចង់វាយបើបើខូចពេកដាក់ឲ្យរៀងម្ដងវាយខួខើប៉ុន្តែទុនភ្លុនខាងក្នុងអាណិតកូនជ្រុលដៃបន្តិចណាអាណិតកូនកទួលបាត់អាណិតកូនលៀបប្រេងកាឡាឲ្យអាណិតកូនដេញចេញពីផ្ទះទុកបាយហូបមែនទេញោមចឹងរមមនុស្សដែលរឹងប៉ឹងឲ្យទុនវិញរឹងឲ្យទុនពិបាករកណាញោមបើក្រៅពីម៉ែក្រៅពីឪរកមិនបានទេមែនទេញោមសំបីតបងពេលខ្លះមិនដូចធ្ងន់ដូចម្ដាយឪពុកទេប៉ុន្តែបើបន្ទាប់ពីម្ដាយឪពុកគឺបងតែអ្វីដែលថាបើនិយាយឲ្យមែនទែនថាបើសិនជាបងពេលខ្លះគេមានប្តីមានប្រពន្ធរៀងខ្លួនពេលខ្លះមិនសូវខ្វល់ដែរទេតែម្ដាយឪពុករឹងតែទុនមែនទេញោមអើយញាតិញោមអារម្មណ៍មិនសូវស្រួលទេយាយ5តលឹងនេះចៅដើរមកងាកគេដើរមកងាកអារម្មណ៍មើលទៅនោះមើលឲ្យមូលអារម្មណ៍ដូចមើលទេលោកទេសក្រៅហ្នឹងមិនហ៊ានថាអាត្មាថាញោមមិនមែនអ្នកដើមប៉ុនទេថ្ងៃនេះទទួលប៉ុនណោកូនចៅញោមអ្នកដើមឲ្យគេទទួលភ្ញៀវទៅមែនទេញោមហ្នឹងឲ្យគាត់ទទួលភ្ញៀវទៅបើយើងថ្ងៃនេះអ្នកទទួលសុទ្ធទេទទួលដល់5សម្លឹងហើយចឹងពេលខ្លះជាទឹកចិត្តម្ដាយមេត្តាករណាអាណិតសន្តោសមេត្តាករណាអាណិតសន្តោសហើយដែលថាឈ្មោះជាព្រំហ្នឹងឈ្មោះជាព្រះហ្នឹងឈ្មោះជាទេវតាហើយឈ្មោះជាអាចារ្យហ្នឹងមិនមែនបានបុណ្យទេណាមិនមែនព្រះឲ្យឈ្មោះហ្នឹងហើយថាអញបានឈ្មោះហ្នឹងបែបទៅឋានសួគ៌មែនទេតែវាអស់ចាអញ្ចឹងពេកបានឲ្យឈ្មោះអញ្ចឹងតែបើសួរញោមទៅឋានសួគ៌មិនតាន់ទេចាំអាត្មារំគីសេចក្តីឲ្យល្អិតតិចបានយល់អញ្ចឹងញោមបានឈ្មោះហ្នឹងទាំងអស់គ្នាឲ្យតែមានកូនបានឈ្មោះហ្នឹងហើយព្រះប្រសិទ្ធនាមអញ្ចឹងហើយសរសើរអញ្ចឹងថាព្រំរបស់កូនគឺម៉ែឪហ្នឹងហ្មងហើយដែលថាជាធម៌ព្រំហ្នឹងរបស់កូនហ្នឹងមិនមែនបានទៅឋានសួគ៌ភ្លាមទេណាញោមមេត្តាករណាអាណិតសន្តោសសន្តោសហើយនឹងអាណិតពេលខ្លះខ្លាចកូនអត់ពេលខ្លះខ្លាចកូនរងាពេលខ្លះខ្លាចកូនឈឺពេលអត់មានទ្រព្យសម្បត្តិចិញ្ចឹមកូនហ៊ានដល់ធ្វើបាបមែនទេញោមអាណិតពេកអត់អីស៊ីអង្កែបក្តាមខ្វាខ្វោកខ្វាក់អាយះអាយាយអស់ក្តាមអានេះបើនិយាយពីអ្នកក្រប្រកាសណាស់100លើ100មែនទេញោមជឿមិនជឿតើក្តាមខ្យងអង្កែបត្រីត្រីតិចថារស់បានយូររស់រំផ្លែតិចតិចទៀតត្រង់ភ្លឹងហ្នឹងមែនទេញោមដោយសារអីបើអត់ហ៊ានធ្វើអាហ្នឹងអាណិតកូនបានអីស៊ីអាណិតហ្នឹងឯងមេត្តាករណាដែលនៅក្នុងមេត្តានៃករណាហ្នឹងមិនមែនបានបុណ្យទេណាអាណិតកូនតែបំបត្តិជីវិតសត្វហើយធ្វើបាបឃើញទេអញ្ចឹងបានអាត្មាថាគេឲ្យឈ្មោះព្រំព្រះឲ្យឈ្មោះព្រំមិនមែនបានឋានសួគ៌ទេវិភាគនៅក្នុងហ្នឹងសិនបើអាណិតសន្តោសតែសម្រាប់ដើម្បីឲ្យកូនបានឆ្អែតបាត់យំមានអីញ៉ាំមានអីហូបគឺមិនសូវខ្វល់ទេមែនទេញោមពីសម័យមុនមួយឈឹបមួយឈឹបបានប៉ុន្មានមួយឈឹបមួយឈឹបមកទាំងអស់អាតូចអាធំមកទាំងអស់វារួចមួយតាំងអាកពឹសកាមតាំងអាកពឹសកតួមកអស់មកទាំងអស់នៅក្នុងហ្នឹងយកទៅណានោះកូនឲ្យកូនបានញ៉ាំឲ្យកូនបានហូបឆ្អែតស្កប់ស្កល់មែនទេញោម ហ្នឹងអាណិតណាសន្តោសប៉ុន្តែយើងមិនដឹងធ្វើអីមានតែធ្វើបាបអញ្ចឹងហើយតែកូនអត់ដឹងទេអារឿងហ្នឹងកូនអត់ដឹងទេព្រោះកូននៅតូចឲ្យតែដាក់អំបិលមួយបាយយំលើហ្នឹងតែបើមានម្ហូបមិនសូវអីទេអត់សូវដឹងអីទេអញ្ចឹងបាទអាត្មាចង់ប្រាប់រឿងនេះថាជាឈ្មោះព្រំមិនមែនព្រំនឹងឲ្យញោមបានទៅទេវលោកទេណាញាតិញោមណាមានរឿងច្រើនទៀតជាអកុសលបង្កប់នៅក្នុងហ្នឹងដែលព្រំគឺម៉ែឪខំចំណាយទាំងកម្លាំងចំណាយទាំងទឹកចិត្តចំណាយទាំងបាបយកទ្រូងយកខ្លួនមកដើម្បីឲ្យកូនបានរស់មិនខ្វល់រឿងអំពើបាបអាហ្នឹងអញ្ចឹងឯងញោមមែនទេញោមខ្វល់ទេកាលមុនខ្វល់បាបទេអត់ទេទៅមកខ្វល់ឥឡូវហ្នឹងទេទៅមកវិសងវិសងរៈខណដ្ឋាយៈទៅមកខ្វល់ពេលយៈហ្នឹងទេនេះតែកាលមុនមានហានខ្វល់អីក្រងដាក់មកសបុកយកសមេខ្មល់មែនទេញោមហ្នឹងហើយទៅលក់ដូរនៅផ្សារហ្នឹងហេតុតែចង់ចំណេញឲ្យវាបានលុយច្រើនហ្នឹងភូតគេខ្លះទេណាខំភូតខំកុហកដើម្បីអីហ្នឹងកូន3 4 5នាក់នោះបានណាចិញ្ចឹមធ្វើចឹងខ្លះបានចំណេញមែនទេញោមបើហ្នឹងដាក់ឲ្យវាធ្ងន់ដើម្បីឲ្យអញ្ជីងហ្នឹងវាឡើងគីឡូហើយបើយកមន់ទៅលក់បុកឲ្យអស់ឡើងប៉ោងគេហេចេះនិយាយញោមនឹកឃើញហើយតែនិយាយចឹងនឹកឃើញហើយតៃទេកាលេកន្លងមកហើយមែនទេញោមបុកឲ្យធ្ងន់គេហ្នឹងប៉ោងប៉ុណ្ណានេះវាមិនចង់ស៊ីទេបខំឲ្យស៊ីអូណានេះប៉ោងហ្នឹងអត់ណាបាន3ខាំទេម្ដុំហ្នឹងចេះសួរតែហ្នឹងដើម្បីអីហ្នឹងធ្វើចឹងដើម្បីអីលក់ទៅបានលុយច្រើនក៏បានយកមកចិញ្ចឹមកូនមែនទេញោមអញ្ចឹងកូនត្រូវចាំថាសុខចិត្តបាបបែបនេះមកអំពីមេត្តាករុណាមែនទេញោមយល់យល់ទេញោមញោម5តម្លឹងបាច់ញោមកៅចម្រើននេះ5តម្លឹងមកស្រួលយល់បើហ្នឹងអាហ្នឹងយើងវិភាគមកហើយយើងគិតថាម៉េចថាក្នុងពេលនោះជាបុណ្យសម្រាប់យើងហ៎អត់ទេណាអត់មែនជាបុណ្យទេភ្នែកអញ្ជីងបន្លំខ្លះដាក់វាឲ្យវាធ្ងន់បន្តិចប្រោះទឹកឲ្យវាសើមថ្លឹងទាំងទឹកហ្នឹងវាធ្ងន់បន្តិចទៀតនឹងអ្នកលក់បន្លែតើហើយបើស្រុកថ្មអ្នកលក់មលូក៏រាប់បន្លំមលូទៀតមិនអញ្ចឹងឯងអ៊ំក្រោយណ៎អ៊ំអាត្មាណ៎បើអាហ្នឹងស្រុកមលូហើយស្រុកកំបោងអង្គសោមហ្នឹងបន្លំមកធ្វើម៉េចអាណា1000អាណា10000មលូហ្នឹងបន្លំក្នុងហ្នឹងទៀតណាញោមដើម្បីបើគ្រប់1000មលូគ្រប់10000មលូហ្នឹងដើម្បីអីដើម្បីបានលុយយកលុយទៅណាចិញ្ចឹមកូនមែនទេញោមបងថ្លៃសាលាចិញ្ចឹមកូនអញ្ចឹងអាត្មាចង់បញ្ជាក់ប្រាប់ញោមថាជាព្រំឈ្មោះដែលព្រះឲ្យនេះមិនមែនឲ្យឲ្យញោមឡើងឋានសួគ៌ទេគឺបើអស់ចាពេកដែលធ្វើអញ្ចឹងបានណាញោមធ្វើអញ្ចឹងបានឈ្មោះថាជាព្រំតែម្ដងតែជាព្រំទី2ជាទេវតាហ្នឹងទេវតាឲ្យឈ្មោះញោមទេវតាមិនមែនបានតែញោមដល់ឋានទេវតាទេណាយល់ទេព្រោះទេវតាជាពាក្យថាអ្នកថែអ្នករក្សាទេវតាអ្នកថែអ្នករក្សាថែរក្សាដើររត់ទេវតាទាំងអស់គ្មានទេវតាណាថែនឹងរក្សាប្រហែលជាទេវតាម៉ែឪនេះទេអត់មានទេរមបានទេញោមហើយញោមសើម៉ែសើឪដែលថែជាងទេវតាហ្នឹងរមបានទេអត់យើងទេវតាដែលថាថែយើងមិនដែលឃើញមុខទេទេវតាតែទេវតានេះឃើញមុខហៅថាពពៈទេវាទេវតាខាងដើមអ្នកផ្ដើមរក្សាបុត្រីបុត្រាគឺទេវតាផ្ទះឃើញទេទេវតានៅផ្ទះថែតាំងពីតូចបើអត់ថែស្រួលធ្លាក់បាត់តាំងពីមាននោះតាមនិយាយធ្លាក់អញ្ចឹងហ្មងមែនទេញោមហ្នឹងបើថែមិនបានណាបើអត់មានទេវតាគឺម៉ែនឹងឪនឹងចូលមកថែទេនៅអត់បានទេសូធ្លាក់បាត់ កើតមកទេវតានៅថែទៀតនឹងទេវតាគឺអ្នកថែចឹងហៅថាទេវតាថែល្អិតល្អន់ណាចឹងបានពេលខ្លះអាត្មាទេសនាដែលរៀងមាត់ឆៅដែរតែបើមិនសែនទេវតាក៏ហីទៅឲ្យតែម៉ែឪឆ្អែតទៅចប់ហើយតែប៉ុណ្ណឹងមែនទេញោមព្រោះកើតមកមិនឃើញទេវតាមកជួយថែយើងទេក្រៅពីទេវតាម៉ែទេវតាឪអត់មានឃើញទេវតានាងតុងសានាងកោរាគៈនាងកិរណីទេវីហ្នឹងទេមិនដែលឃើញទេហើយមិនដែលឃើញទិញខោទឹកនោមឲ្យមួយទេនាងនោះនោះមិនចឹងហីញោមឃើញតែទេវតាម៉ែហើយទេវតាឪអ្នកថែអ្នករក្សាហើយហើយញោមដឹងមិនទេដឹងធរទៅកើតទេវតាមានប្រមាណធរទេញោមអាត្មាប្រាប់ធរជាទេវតាហើយបើរាប់ធរនឹងហើយញោមជាទេវតាអត់ហ្នឹងញោមដឹងខ្លួនឯងហើយអញ្ចឹងមានអីខ្លះធរដែលនាំឲ្យទៅកើតជាទេវតាឃើញទេញោមទី1អត្តសុទ្ធិខ្លួនឯងស្អាតបរិសុទ្ធបរិសុទ្ធស្អាតហ្នឹងអត់មានប្រឡាក់អំពើបាបទេណាញោមទី2បរសុទ្ធិទី3កតញ្ញូទី4សង្ឃៈហើយបើសរុបមើលទៅដើម្បីឲ្យទៅជាទេវតាតធរ4ហ្នឹងឲ្យដល់យើងយើងជាទេវតាយើងអត់មានធរ4ហ្នឹងទេបាទឡៃតែធរ4ហ្នឹងចិញ្ចឹមកូនយើងមិនរស់មិនអញ្ចឹងហីញោមអញ្ចឹងទៅហើយបឡំបកៅមួយគ្នាហ្នឹងហើយថែខ្លះទៅទៅវត្តខ្លះទៅសុំសិល5ខ្លះទៅមកដល់ផ្ទះសមោចខំកូនញិចឲ្យងាប់អស់ហ្មងដាច់សិលដាច់ទៅខំកូនអញមែនទេញោមមែនបើមូសខំបាច់ដាក់ផាំងបាណាទេបាតាវេរមណីសិក្ខាបទាំងសមាទិយាមិងាប់អស់3ចេះធ្វើម៉េចបើខំកូនអញមែនទេញោមហ្នឹងខំកូនអញប៉ុន្តែយើងសុកចិត្តអាពេលហ្នឹងសុកចិត្តបថុយហ៎មែនបថុយហ៎ថយកូនជាទីស្រឡាញ់បថុយសុកចិត្តរក្សាតែមិនខ្វល់ពីសិលដាច់ឃើញទេញោមដោយសារអីគឺអញ្ចឹងបានហៅថាអ្នករក្សាហ្នឹងគឺអញ្ចឹងបើថែណារក្សាណាហើយពីមុនបើឥឡូវមិនដឹងម៉េចបើចំណន់ថ្មនៅលោកនេនអីយាយទៅវត្តហ្នឹងពេលខ្លះទៅចិត្តផ្អែមបដាអាចជែកឲ្យចៅបដាដាក់កបោបបដាដាក់កត្រកបដាយកទៅណាហ្នឹងចៅកូនចៅឃើញទេសៅពីលោកមិនអីទេលោកមិនតាន់ឆានល្បេះយកអស់លីងអាហ្នឹងវាអញ្ចឹងហ៎ញោមហ៎ហ៊ានដើម្បីអីកូនអញ្ចឹងអ្នករក្សាហ្នឹងមិនធម្មតាទេវតាណាញាតិញោមណាញោមទេវតាអញ្ចឹងគ្រាន់តែប្រាប់កូនទេថាបើមិនស្គាល់ទេវតាទេមិនបាច់វិញក៏ដើររកទេវតាទេនៅផ្ទះយើងហ្នឹងហើយទេវតាពពៈទេវីទេវតាខាងដើមអ្នកផ្ដើមរក្សាបុត្រីបុត្រាគឺទេវតាផ្ទះហ្នឹងទេវតាហ្នឹងគោរពទៅជូនអីជូនទៅសែនអីសែនទៅហើយស្រួលសែនណាដាក់ជែកអស់ជែកលើមិនមែនដាក់ជែក3ថ្ងៃឲ្យលួយអស់អត់មានណាហិតណាហូបហ្នឹងទេវតានេះដាក់អីអស់ហ្នឹងមែនទេញោមដាក់គុយទាវអស់គុយទាវឥឡូវដាក់5ម្លឹងបាន5ម្លឹងហ្នឹងញាតិញោមមើលឲ្យទេវតាក្រៅដាក់ទៅមានបានទេណាអត់ហើយទៅរកឃើញមុខទេវតាឯណាដែលស្រឡាញ់លើទេវតាគឺម៉ែឪរកអត់បានទេណាញោមញោមជឿហ៎ញោមអត់ដឹងទេវតាមានចិត្តស្រឡាញ់យើងអត់ទេតែបើទេវតាម៉ែទេវតាឪជាទេវតាដែលស្មោះត្រង់ហ៊ាននិយាយមួយទៀតលោកថាមនុស្សស្រីដែលស្មោះនៅលើលោកនេះរកអត់បានដូចម៉ែទេម៉ែយើងមិនមែនម៉ែគេទេម៉ែយើងកុំនិយាយម៉ែក្មេកនិយាយម៉ែយើងព្រោះម៉ែក្មេកកុំសូវស្រួលដែរនឹងមានម៉ែក្មេកខ្លះហ្នឹងហើយបើនិយាយម៉ែយើងម៉ែបកើតបើនារីដែលស្មោះនារីដែលស្មោះត្រង់បំផុតគឺម៉ែយើងហ្នឹងហ្មងម៉ែអត់ដែលក្បត់កូនទេមែនទេញោមណែសង្សារហេងសើក្បត់ ស្រីស្រីសង្សារទេមិនតាសង្សារតប្រពន្ធក៏ហេងសុយក្បត់ដែរណាសុំទោសនិយាយចឹងហ្មងតែបើម៉ែអត់ក្បត់កូនទេមែនមែនញោមញោមក្បត់កូនទេឧទាហរណ៍ណាមកឧទាហរណ៍ចុះកូនឯងក៏ស្អាតមែនអញចំណែនកូនឯងដល់ណាអញធំមិនចង់ឲ្យកូនអញនោះអាក្រក់ជាងអញហ្មងមិនទេមិនអាចទេកូនមានក៏អត់មានចំណែនកូនដែរណាកូនមានណាមានតែសាទរនិងអឃើញទេញោមចឹងមនុស្សដែលស្មោះដើររស្រីស្រីដែលស្មោះมันអាចប្រៀបស្មើនឹងម៉ែយើងទេមែនមែនញោមបុរសចឹងដែរតែបុរសដែលស្មោះអត់មានណាដល់ឪយើងទេណោះញោមណាឪស្មោះចឹងអ្នកទាំងពីរហ្នឹងហើយទៅដើររទៅអត់មានណាស្មោះប្រហែលអ្នកទាំងពីរហ្នឹងទេណាញាតិញោមណាណាញោមណាស្នេហាអូនបងថ្ងៃក្រោយអាចប្រេះឆាប្រេះឆាអាចក្បត់អាចលាក់លៀមអាចវាចវេតែនារីគឺម្ដាយបុរសគឺឪពុកមិនវាចមិនវេហើយក៏មិនក្បត់ចិត្តកូនប្រុសកូនស្រីឡើយណាញោមណាតែបើមានម៉ែឪក្បត់ចិត្តកូនប្រុសកូនស្រីនឹងមិនមែនជាទេវតាទេមិនមែនជាព្រហ្មទេហើយមិនមែនជាព្រះទេមែនទេញោមមួយទៀតម៉ែឪលោកថាជាគ្រូអាចារ្យអាចារ្យៈហ្នឹងមិនមែនអាចារ្យយ៉ាងកេញទេវាហ្នឹងទេគ្រូអាចារ្យគ្រូអាចារ្យហ្នឹងបានអ្នកនាំផ្លូវផងអ្នកបង្ហាត់ផងហៅគ្រូអាចារ្យទេលើអាចារ្យអាចារ្យឯងអត់ចេះយ៉ាងកេញផងអាចារ្យមិនបើយ៉ាងកេញអត់ចប់ផងលឺដល់កតាំងកតាំងរត់ទេមិនឃើញតែគ្រូអាចារ្យគ្រូផងអាចារ្យផងអាចារ្យៈក៏អ្នកនាំផ្លូវគ្រូអ្នកបរៀនគេណាបង្រៀននាំផ្លូវបង្រៀនរឿងអីខ្លះបង្រៀនរឿងច្រើនណាស់សំបីតាអាដេកហ្នឹងក៏បង្រៀនកលាប់សំបីតាអង្កលហ្នឹងក៏បង្រៀនកលសំបីតាឆ្លើយក៏រៀនឆ្លើយចាស់ឆ្លើយបាទគ្រូនៅសាលាអត់តាន់រៀនឆ្លើយដល់ប៉ុណ្ណឹងទេណាតើចេះនិយាយគួរសមហ្នឹងណា5ឆ្នាំ6ហ្នឹងបានទៅដល់សាលាណាតែក្រៅពីនោះគ្រូគឺម្ដាយឪពុកជាគ្រូទៀតដើរតួជាទេវតាផងដើរតួជាគ្រូផងដើរតួជាអ្នកបង្ហាញផ្លូវទៀតឃើញទេញោមចឹងបង្ហាញបង្ហាត់បង្រៀនកូនស្រីបង្រៀនតាមបែបស្រីកូនប្រុសបង្រៀនតាមបែបប្រុសហើយកូនប្រុសហើយនឹងកូនស្រីបើវិភាគមើលទៅទេវតាក៏ដោយគ្រូក៏ដោយផ្ដោតចិត្តធ្ងន់ជាងគេគឺកូនស្រីកូនប្រុសគិតថាគេប្រុសមាសគេទឹក10ធ្លាក់ក្នុងភក់ក្នុងច្រំលើកមកវិញនៅ10ដដែលតែកូនស្រីមិនទេអប់រំស្រួលដូចមានប្រហុក1គីឡូនៅលើផ្ទះចាស់ចាស់និយាយចឹងស្លាប់លើដែរញោមចឹងយកចិត្តទុកដាក់ប្រាប់ផងបង្ហាត់ផងអប់រំផងរៀបរាប់រឿងរស់នៅផងរៀបរាប់ធ្វើបង្រៀនចង្ក្រានជើងឆ្នាំងនឹងផងប្រាប់រឿងដេករឿងពួននឹងទៀតប្រាប់នោះប្រាប់មកចប់នឹងបង្រៀនគេហៅថាបង្រៀនគឺបង្រៀនទាំងអស់មកចប់គ្មានសេះសល់កន្លែងណាទេអាហ្នឹងហើយដែលហៅថាគ្រូផងអាចារ្យផងញាតិញោមអើយអើញាតិញោមធေါ်បរោះដល់10នាទីដំបូងតាតែរៀងជ្រុលទៅហើយចប់ហើយក្នុងមតិញក៏ដោយគ្រូបរៀនក៏ដោយក្នុងសិក្ខាសាលាក៏ដោយគេស្ដាប់យើងតែរៀង5 10នាទីទេតែរៀងផុតដល់5 10នាទីចាប់ផ្ដើមអេអញអេអញមិនទេមិនចេះមិនចុះមកដល់ទេសយូរដឹងដែរតាឲ្យតែញោមប្រែទឹកមុខដឹងត្មងអញ្ចឹងរហូតដល់កន្លែងអេវ៉ាំងទៅអានេះនេះឧទាហរណ៍ទៅស្មើឧទាហរណ៍ទៅមិនតាន់អេវ៉ាំងនេះនេះទៅ30នាទីមិនត្រូវអេវ៉ាំងភ្លាមតោះហាទៅមិនអេវ៉ាំងបាទអញ្ចឹងដែលហៅថាពាក្យថាអាចារ្យគឺអញ្ចឹងមួយទៀតបុរាណលោកពោលថាអញ្ចេះមែនអាចារ្យនេះណាសុំទោសណាអាចារ្យតាណាអាចារ្យកម្មធីណាអាចារ្យ អឺហ្នឹងហើយមិនអាចារ្យឯងឈួតទេនេះគេនិយាយពាក្យបុរាណទេទន្លេធំដីដោះកំពីផុសអាចារ្យឈួតញោមធ្លាប់លើអត់ធ្លាប់លើអត់ទន្លេធំហ្នឹងវាដីដោះកូនដែលកើតមកគេមិនដែលហៅតែកើតកូនទេគេហៅឆ្លងទលេមិនចឹងហីញោមឆ្លងទលេហើយទលេដែលឆ្លងហ្នឹងញោមហើយកូនញោមហ្នឹងពីរនាក់ម្ដាយឲ្យកូនតាមពិតឪអត់បានមកឆ្លងទេប៉ុណ្ណោះខាងនោះបក់ដៃមកលឿនឯងមកលឿនឯងមកលឿនឯងហើយញោមទេញោមស្រីហ្នឹងទេដែលហែលជាមួយកូនប្រុសនិងកូនស្រីរបស់ញោមចឹងស្មើនឹងទន្លេធំប៉ុន្តែមានពកមួយគឺកូនរបស់ញោមដែលដោះនៅទីហ្នឹងតើបានទន្លេធំដីហ្នឹងវាដោះគឺបានបដោះកូននឹងបានផុតពីទន្លេវិលលហលហេវលវឹងលវើយទឹកគួចផងត្រីផងឆ្លាមផងកពើផងតែហែលផុតពីច្រាំងមួយទៅច្រាំងមួយមែនទេញោមឥឡូវរឿងប្រសូតបុតរៀងស្រួលជាងមុនផងឥឡូវមានពេទ្យមានអីហ្នឹងបើខ្លាតាមស្រួលគេវះញោមបើជំនាន់អាត្មាអីមានណាស់តែឆ្មបតាមភូមិឆ្មបឆ្មបអីម៉ែហ្នឹងតម្រាំនឹងបានបុតមួយមួយហ្នឹងគឺចង់ដាច់ខ្យល់ហ្នឹងមែនទេញោមចឹងហើយដល់គេហៅតែឆ្លងទលេហ្នឹងវាគ្រោះថ្នាក់ច្រើនពេកណាញោមណាបាទគ្រោះថ្នាក់វាច្រើនពេកដល់តែគ្រោះថ្នាក់ច្រើនពេកបានបុរាណលោកថាឆ្លងទលេព្រោះវាគ្រោះថ្នាក់ពេកចឹងទលេវាធំតែដីវាដុះបានតែបន្តិចហ្នឹងសុកចិត្តយកដីមកដុំហ្នឹងហែលទៅផុតដល់ត្រើយឯខាងនាយមែនទេញោមកំពីផុសមិញទលេធំណាឥឡូវដល់កំពីផុសតិចទៀតដល់អាចារ្យឈួតដែរកំពីផុសនេះស្មើនឹងពាក្យដែលចេញមកអំពីកំពីអត់ដឹងចេះពីណាទេប៉ុន្តែពេលហ្នឹងចេញមកពីកំពីទាំងអស់ជឹកធម្មតាកំពីដូចនិយាយពីការរស់នៅល្អនិយាយពីធ្វើល្អនិយាយអំពីការប្រព្រឹត្តល្អនិយាយពីការរៀនសូត្រល្អចាស់កាលនៅកំមុំនៅកន្លោះមាននឹកឃើញពាក្យហ្នឹងណាញោមយើងអត់បានចូលសាលាទៀតហើយសុយអត់នឹកអត់ឃើញទេណាញោមណាតែដល់តែមានកូនញោមផុសកពីមកហ្មងចេះទូលមានកូនចេះអប់រំកូនដឹងចេះមកពីណាចេះចេះទាំងអស់អាហ្នឹងគេហៅថាផុសកំពីហ្នឹងវាផុសផុសឡើងមកដោយសារញោមជាគ្រូរបស់កូនហ្នឹងចេះបដៅណែជួបចាស់គេអោនបន្តិចណាកូននិយាយជាមួយចាស់ហ្នឹងគេធ្វើអញ្ចេះបើកូនឯងដោះមួកនៅជាមួយចាស់ឬឆ្លងកាត់វត្តហើយបើនៅមួយចាស់ចាស់បាយទឹកអីបត់ជើងអាហ្នឹងសិមកពីកពីតាមែនទេញោមហើយក៏មុនដឹងដែរណាប៉ុន្តែដល់មានកូនវាផុសមកហ្មងអាពីកពីហ្នឹងចេះមកហ្មងញោមអើកូនណាយើងជាស្រីត្រូវធ្វើអញ្ចេះស្លៀកពាក់អញ្ចេះហើយយើងជាប្រុសហ្នឹងគឺធ្វើអញ្ចេះអាហូបចុកអញ្ចេះអើដល់ជួបប្រសង់ទៅធ្វើអញ្ចេះដល់ជួបចាស់ចាស់គេធ្វើអញ្ចេះផុសចេញមកឯងគឺជាអ្វីដែលពាក្យថាគ្រូអាចារ្យហ្នឹងគឺផុសចេញពីកពីហ្មងដូចយើងហ្នឹងចេះដឹងតែហ្មងបដៅកូនយើងមែនទេញោមហើយកុំកុំបដៅលាយពាក្យមីនេះអានោះពាក្យអាក្រក់អាក្រក់នេះសម័យមុនអាហ្នឹងហួសហើយតែសម័យឥឡូវនេះគេបដៅកូនគេសិលផ្អែមផ្អែមល្អល្អតែលោកនេនអាត្មាក៏អញ្ចឹងដែរលួងលួងល្អល្អផ្អែមផ្អែមតវៃ3 4ពាត់រត់បាត់ចឹងថ្នមថ្នមផ្អែមផ្អែមលួងលួងបញ្ជោបញ្ជោសម័យគេនេះណាញោមណាកូនសិស្សនៅសាលាបឋមក៏អញ្ចឹងវាយកូនគេក៏មិនសូវស្រួលគេមានវិធីសាស្ត្រតាមបែបទំនើបថ្មីអាប់ដេតកែកុនអីបន្ថែមហើយលោកសង្ឃកាលមុនសួរតាតាអ្នកធ្លាប់បួសដឹងមិនដឹងត្រូវប្រមាណផ្ដៅទេមួយថ្ងៃមួយថ្ងៃពីសក្រាចវត្តនោះប៉ោងប៉ោងចពោនោះតែខ្ជិលតែខូច ហើយឥឡូវសាកប៉ោងប៉ោងមកតែមិនស្រួលពេញ Facebook ឡូវជឿហ៎ញោមបំលោកកកដាគ្មានធម៌មេត្តាវៃសិតតលងនេនអាយ៉ាស់ពេញទៅខ្នងនោះអស់អាយើងបាយបន្តិចហ្នឹងបើបន្ថែមមកអាយ៉ាស់ពេញខ្នងនោះអស់ហ្នឹងអាហ្នឹងពេលខ្លះអញ្ចឹងហើយបើយើងមិនចេះលួងមិនចេះវិធីសាស្ត្រគេអត់នៅមួយយើងដល់ញោមទូលមានកូនក៏អញ្ចឹងពាក្យផ្អែមល្ហែមពាក្យល្អល្អកុំអាងមីអាងកាទៀវអាងមឹងឯងហងវាមិនសូវព្រោះមែនទេញោមអញ្ចឹងញោមចេះចាប់ដើមចេញពីកាពីចេះនិយាយពាក្យព្រោះព្រោះឪហើយម៉ែហ្នឹងសុកចិត្តមកហៅខ្លួនឯងហ្នឹងម៉ែអានេះម៉ែអានោះប៉ាប៉ាម៉ាក់ម៉ាក់ហូហែអញ្ចឹងទៅមែនទេញោមណាចឹងមែនទេញោមនឹងកាពីផុសចឹងមែនទេនឹងហើយបើអាចណាបើអាចណាបើអាចនឹងប្រាប់កូនយល់ដឹងខ្លះហើយកូនដាក់ឈ្មោះហ្នឹងអូសតតែខ្មែរត្មងកុំដាក់ឈ្មោះបរទេសណាញោមបើអាចណាហើយបើមិនអាចដាក់អីដាក់ទៅរឿងញោមបើបានជាកូនមានកូនហើយដាក់ឈ្មោះចំទៅអត្តន័យស្ដាប់ទៅខ្មែរស្ដាប់ទៅមានន័យកុំកុំមកមើលរឿងកូរ៉េដាក់កូនកូរ៉េមើលរឿងជប៉ុនដាក់កូនជប៉ុនមើលអាមេរិកកាំងដាក់កូនអាមេរិកកាំងញោមញោមមានច្រើនណាស់រឿងហ្នឹងឃើញតួគេល្បីទៅទាញអាតួគេដាក់ឈ្មោះកូនឯងហើយដាក់មិនដាក់មួយថ្ងៃបាត់ទេណាកូនយើងបើវារស់80ឆ្នាំដល់80ឆ្នាំមិនបាត់ចឹងត្រូវចាំមុនដាក់ឈ្មោះនោះគិតផងញោមពិចារណាវែងឆ្ងាយតែអញដាក់ឈ្មោះកូនអញបែបខ្មែរហើយបែបខ្មែរហើយមានន័យកុំដាក់មើលកូរ៉េដាក់កូរ៉េមើលថៃដាក់ថៃមើលជប៉ុនដាក់ជប៉ុនមើលចិនដាក់ចិនមើលអាមេរិកកាំងដាក់អាមេរិកកាំងមើលបារាំងដាក់បារាំងជួលឡប់ឡាយអស់គាត់នៅលឺឈ្មោះមិនដឹងឈ្មោះស្អីមែនទេញោមនេះសុំផ្ដាំណាបើមានកូនបើអាត្មាបើអត់មានកូនអីដាក់ឈ្មោះគេទៅគាត់ថាគេឲ្យដាក់មកកកោកដែរណាគេមានកូនគេឲ្យដាក់ចេះដាក់ទៅដាក់ឈ្មោះខ្មែរបល័យអញ្ចឹងទៅអត្តន័យខ្លះអញ្ចឹងទៅធ្វើម៉េចឲ្យយើងត្រូវចាំទៅវាបញ្ជាក់អំពីអត្តសញ្ញាណរបស់ជាតិយើងឈ្មោះស្ដាប់មកអូមកពីខ្មែរហ្មងឈ្មោះហ្នឹងហើយមានន័យហ្មងណាញោមណាហើយដល់ពេលយើងដាក់តាមកូរ៉េដាក់តាមចិនដាក់តាមនេះដាក់តាមនោះឲ្យដល់ពេលវាធំឡើងវាខ្មែរដែរបើឈ្មោះមិនមែនខ្មែរបើឆ្ងល់វាដែរណាសួរម៉ែដល់សួរម៉ែឈ្មោះខ្ញុំឈ្មោះហ្នឹងបានន័យតែម៉េចទេអញមិនដឹងទេអញមើលរឿងឯកូរ៉េដូចដងហេហ្នឹងដឹងប្រែថាម៉េចផងណាញោមណាតាមកូរ៉េអញ្ចឹងដឹងថាម៉េចផងអញ្ចឹងអានេះបើសិនជាមានកូនហើយកពីវាផុសដាក់ឈ្មោះអត្តន័យឲ្យព្រោះសម្រាប់កូនយើងព្រោះឈ្មោះដាក់ហើយជាប់មួយជីវិតមិនមែនជាប់មួយជីវិតបើកូននឹងជាបុគ្គលល្បីទៀតណាជាប់រាប់ដូចសម្ដេចជួនណាតចឹងចឹងអស់ប្រហែលជំនាន់នៅតែជួនណាតអស់ប្រហែលជំនាន់នៅតែជួនណាតអដូចក្រំងុយអស់ប្រហែលជំនាន់នៅតែក្រំងុយអស់ប្រហែលជំនាន់នៅតែក្រំងុយហើយបើម៉ែអ្នកដាក់ឪអ្នកដាក់ហ្នឹងបើអត់បានគិតដាក់អាប្រុញឬក៏អាព្រុសអីបមិនជាប់រាប់សតវត្សហ្នឹងមែនទេញោមតោះគិតមើលឲ្យវែងឆ្ងាយហើយមើលអត្តន័យឲ្យវែងឆ្ងាយមែនទេញោមណានេះកំពីផុសមួយទៀតអាចារ្យឈួតអាចារ្យឈួតមិនមែនអាចារ្យប៉ុនទេអាចារ្យដែលឈួតគឺអាចារ្យឪអាចារ្យម៉ែមិនបានថាឈួតអាចារ្យៈមែនអាត្មាថាអ្នកនាំផ្លូវអ្នកបង្រៀនមែនទេញោមដល់អាចារ្យឈួតមកពីអីពេលខ្លះយើងមានកូនយើងចេះឈួតមកកាលអត់តាន់មានកូនអត់តាន់ចេះឈួតទេដល់តែមានកូនចាប់ផ្ដើមអាកូនអត់រំរំតែឯងមើលវាចង្ងាយដូចឈួតអាហ្នឹងគេហៅអាចារ្យឈួតគឺម៉ែអ្នកឈួតឪអ្នកឈួតមែនទេញោមវាមិនសើចវាមិនយំវាមិនអីទាំងអស់ប៉ុន្តែកូនឯងរំតែម្នាក់ឯងច្រៀងតែម្នាក់ឯងក៏មិនតាន់មានអត់ចេះច្រៀងអត់ចេះរំម៉ោង2នៅអាអឺអឺអឺហើយស្ដាប់ពីចង្ងាយទៅមិនឈួតមានជាណា ហើយកាលពីមិនតាន់មានកូនដែលចេះតាក់ទីងណយណយអីហ្នឹងហ៎អត់ទេអត់ទេបងអញ្ចឹងគេហៅថាទន្លេធំដីដោះកំពីផុសគឺអាចារ្យចេះឈួតគឺអ្នកប្រាប់អ្នកបង្កើតអ្នកបរៀនចេះឈួតចេះធ្វើឲ្យសើចចេះធ្វើឲ្យសប្បាយហើយមួយទៀតដែលឈួតមួយទៀតពេលដែលវាចេះនិយាយល្មមល្មមចេះនិយាយអាចនិយាយពាក្យបាត់វាជេរហ្មងជេរឪវាឪសើចទៅហ្មងជេរម៉ែស្រាប់តែម៉ែសើចហើយមនុស្សដែលគេជេរឲ្យសើចមានតែឈួតមែនទេញោមជីកកវវាយក្បាលយើងដូចស្គរបោកសក់យើងហើយយើងនៅតែសើចអាគេបោកសក់អាគេវាយក្បាលអាហ្នឹងឈួតមានជីអីតើថាកូនឯងចេះណាអត់មានខឹងកូនទៀតណាញោមណាមែនទេញោមដែលខឹងដែរប៉ុន្តែធំហើយកុំណាណែបាទតូចតូចហ្នឹងសុកចិត្តឈួតហើយទៅហើយធ្វើម៉េចក៏ដោយមកពីស្ទុងមកពីច្រូតមកពីស្រែអស់កម្លាំងអស់កម្លាំងលហិតលហៃដៃជើងឲ្យតែឃើញកូនដូចកម្លាំងវារត់មកពីណាកូនវាញឹមដាក់ពកូន3កូនហេសយនៅតាក់ទីងណយណយដាក់កូននឹងទៀតមែនទេញោមណាត្រង់ហ្នឹងគេហៅថាអាចារ្យឈួតអញ្ចឹងពាក្យហ្នឹងវាមានអត្ថន័យអញ្ចឹងណាទន្លេធំដីដោះកំពីផុសអាចារ្យឈួតគឺមកពីពាក្យថាម៉ែឪជាគ្រូអាចារ្យរបស់កូនទី4ម៉ែឪជាព្រះនេះព្រះហ่ะជាព្រះអរហន្តញោមញាតិញោមអើយអើញាតិញោម42នាទីហើយជាព្រះអរហន្តនេះកូនកូនត្រូវចាំទុកក្នុងចិត្តថាម៉ែឪជាព្រះអរហន្តគេហៅថាព្រះនៅផ្ទះម៉ែឪនេះធ្វើបុណ្យជាមួយព្រះអរហន្តបានផលផ្លែតភ្លាមណាក្នុងក្នុងក្នុងទានអ្នកកថាលោកពោលថាបុគ្គលដែលធ្វើបុណ្យបានផលភ្លាមភ្លាមមាន5យ៉ាងក្នុងនោះមានចំណុចមួយគឺធ្វើជាមួយព្រះអរហន្តញោមដែលលោកចេញពីនិរោធសមាបត្តិឬលោកជាអ្នកសម្រេចធម៌ជាព្រះអរិយបុគ្គលជាព្រះអរហន្តធ្វើភ្លាមបានភ្លាមអញ្ចឹងបានយើងមើលរឿងព្រះរឿងសម័យព្រះហ្នឹងណាពេលខ្លះធ្វើឥឡូវហ្នឹងបានឥឡូវហ្នឹងហ្មងអត់ចាំយូរទេដែលយើងឥឡូវនេះវាអត់បានភ្លាមភ្លាមមកអំពីបដិកិហកៈជាពុទ្ធជនរកព្រះអរហន្តវាអត់បានមិនអញ្ចឹងឯងញោមអញ្ចឹងមានតែស្រោចទឹកអង្គលរងចាំផ្លែនៅចុងនោះកាលមុនអត់ទេស្រោចអង្គលបេះអង្គលនឹងត្មងណាញោមឥឡូវអត់ទេស្រោចនៅនេះប៉ុន្តែបេះនៅចុងនោះកាលមុនដាំភ្លាមដោះភ្លាមអត់ទេឥឡូវដាំ4 5ឆ្នាំបានផ្លែមែនទេញោមឬបើអាចផ្លែជាតិក្រោយទៀតនោះអត់ផ្លែឥឡូវក៏មានដែរតែដល់ពេលពាក្យថាព្រះអរហន្តរបស់កូនស្មើនឹងកូនអាចធ្វើបុណ្យជាមួយម៉ែឪបានផលភ្លាមភ្លាមឃើញទេញោមញោមអើយយល់ទេញោម5តម្លឹងបើសិនតែកូនឥឡូវកូនគេឲ្យ5តម្លឹងកូនគេធ្វើបុណ្យឲ្យកូនគេចម្រើនបជនកូនគេជូនឲ្យក្នុងនាមញោមជាព្រះអរហន្តរបស់កូនចឹងកូនគេទាបុណ្យពីញោមបានហើយគេធ្វើបុណ្យដើម្បីបានបុណ្យគេហើយ5តម្លឹងក៏បានរបស់គេណាបានបុណ្យគេណាឲ្យបាយជូនបាយហូបស្លៀកបំពាក់ស្អីស្អីបំរើថែព្រោះញោមជាព្រះអរហន្តរបស់កូនចឹងកូនគេធ្វើកូនគេបានហើយណាញោមណាញោមចឹងកូនកូនណាដែលអត់ដែលជួបព្រះអរហន្តណាមករកម៉ែរកឪនឹងព្រះអរហន្តហើយគឺជាព្រះអរហន្តរបស់កូនហើយជាព្រះសសរកឡោងរបស់កូនហើយជាព្រះនៅលើផ្ទះទៀតអូហើយទៅរកព្រះឯណាញោមឡឹងឡឹងមែនទេញោមណាតែសុំចិត្តព្រះដែរព្រះបើតាមពិតទៅពាក្យថាព្រះណាគឺប្រែថាប្រសើរហើយបើព្រះពុទ្ធឬក៏ព្រះអីក៏ដោយគឺសិតតែប្រសើរអញ្ចឹងបើព្រះម៉ែព្រះឪត្រូវតែល្អប្រសើរដែរកុំព្រះចេះជេរណាញោមកុំព្រះចេះលូកុំព្រះចេះងចេះងលែងព្រះហើយណាញោមណាព្រះខ្លះព្រះដែរបើអង្គុយលេងបៀទៅអើយព្រះតែនេះនេះមិនមែននិយាយនៅនេះណាស្មាននិយាយស្រុកគេទេស្រុកយើងអត់ទេនិយាយស្រុកគេទេរឿងនេះនោះព្រះរបស់កូនស្មោះតែព្រះម៉ែជាព្រះឪជាព្រះប៉ិនមើលឪសបឹងរាល់ថ្ងៃអីយកព្រះហើយក៏សបឹងរាល់ថ្ងៃអញ្ចឹងព្រះ មែនទេញោមបើថាជាព្រះរបស់កូនធ្វើឲ្យសមជាព្រះអាម៉េចគេហៅថាព្រះអរហន្តគួរគោរពបូជានោះយ៉ាងម៉េចញាតិញោមតើតែមានអរិយាប័ត្រល្អប្រសើរសមគួរនឹងការគោរពរបស់កូនប្រុសកូនស្រីហើយបើព្រះលេងព្រឹកឡើងមិនតាន់វឹងបានហើយណាញោមណាណាញោមណាហ្នឹងអញ្ចឹងមិនមែនជាព្រះសំរុំទេអញ្ចឹងបើធ្វើជាព្រះតើតែព្រះល្អកុំជេរកុំបតិចកុំដាក់បដាសាឲ្យសោះញោមញោមណាម៉ែហើយឪហ្នឹងពាក្យព្រះហ្នឹងពាក្យល្អណាកុំដាក់បដាសាកូនណាញោមណាហ្នឹងហើយតមមាត់តមកបើជេរក៏ជេរទៅជេរដល់អាយុ100ជេរចឹងទៅហ្នឹងហើយហើយបើមិនចឹងជេរដល់សថីចឹងមកហើយដល់បើគ្រឿល្អកុំជេរហ្មងហើយកុំដាក់បដាសាទម្លាប់អាក្រក់ខឹងកូនដាក់បដាសាខឹងកូនដាក់បដាសាហើយកូនចឹងដែរបើកុំឲ្យម៉ែឪដាក់បដាសាកុំធ្វើឲ្យម៉ែឪខឹងមិនចឹងហ៎ញោមព្រោះពាក្យពេចម៉ែឪត្រូវកូនចាំបណ្ដាំទឹកចិត្តពិតពាក្យព្រំពាក្យប្រាជ្ញពីព្រេងម៉ែឪផ្គុំនិយមពុទ្ធវិសុទ្ធពេជ្រអរុនពមាសជះរស្មីសម្ដីម៉ែឪត្រូវរំលេចរំលឹកចំចំកុំឲ្យភ្លេចពាក្យពេចដូចថ្ងៃថ្លៃដូចមាសហើយចាំបើញោមដាក់កូនស្អាគុកអីលែងមាសហើយពាក្យហ្នឹងនោះចឹងនិយាយឲ្យព្រោះក្នុងនាមជាព្រះអរហន្តរបស់កូនកូនណាគោរពបរិបត្តិកូនណាបូជាចំពោះម្ដាយឪពុកជាព្រះអរហន្តរបស់កូនគឺផលកុសលបានបុណ្យភ្លាមភ្លាមអត់ចាំយូរទេណាញោមណាកូនណាប្រមាទកូនណាមិនមើងងាយកូនណាមើងងាយកូនណាមិនគោរពបរិបត្តិកូនណាអកតញ្ញូផលនោះក៏ឲ្យភ្លាមភ្លាមអត់ចាំយូរទេអត់ចាំដល់ជាតិក្រោយទេញោមជាតិនោះប៉ុន្តែវាមិនតាន់ឥឡូវប៉ុន្តែរងចាំមើលប្រកាសជាឃើញណាណាញោមណាគ្រូក៏ដោយម៉ែឪក៏ដោយគ្រូក៏ដោយអ្នកណាអ្នកមានគុណក៏ដោយមិនត្រូវអកតញ្ញូជាមួយទេព្រោះកតញ្ញូគឺជាឫសគល់របស់កុសលទាំងឡាយទាំងពួងបើដឹងគុណតបគុណស្មើនឹងបានកសាងនៅកុសលទាំងឡាយទាំងពួងមិនអញ្ចឹងហ៎ញាតិញោមនេះអាត្មាបញ្ជាក់សម្រាប់ញោមថាម៉ែឪជាព្រះព្រំម៉ែឪជាទេវតាម៉ែឪជាគ្រូអាចារ្យម៉ែឪជាព្រះអរហន្តសូមអនុមោទនាមានអីទៀតមានចប់ចឹងប៉ុណ្ណឹងចោះណាញោមញោម5ឡឹងចប់ហើយបើហ្នឹងហើយការសម្ដែងពធទេសនាចប់ប៉ុណ្ណឹងចោះវាអត់បាន1ម៉ោងវាបានជាង50នាទីហើយហ្នឹងហើយចឹងការសម្ដែងធម៌មានការលើសលស់ខ្វះខាតយ៉ាងណាសូមញោមញាតិអភ័យទោសសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទញោមញាតិបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនា។